រស័ព្ទដែលជាប់ top ជាកំពូល smartphone Android ដែលល្អបំផុតក្នុងឆ្នាំ2024គឺ Galaxy S24 Ultra បច្ចុប្បន្ននៅលើទីផ្សារយើងមាន brand 2កំពុងតែឈានមុខគេ Apple គេមាន iPhone 15 series ចំណែក Samsung មាន Galaxy S24series គឺបានន័យថាអ្នកប្រើបើសិនជាគាត់ស្រឡាញ់ iOS គឺគាត់ទិញ iPhone ហើយបើសិនជាគាត់ស្រឡាញ់ Android គាត់ត្រូវការ Open Source ស្រួលដំណើរកម្មវិធីក្រៅគាត់ច្បាស់ជាគិតគូរដល់ S24 Ultra មុនគេបញ្ជាក់នេះមិនមែនជាវីដេអូ review ទេវាជាមតិជាបទពិសោធន៍និងជាការយល់ឃើញរបស់ខ្ញុំតាមរយៈការដកស្រង់ហើយ Samsung អត់បានគប់លុយឲ្យខ្ញុំធ្វើវីដេអូនេះទេខ្ញុំនិយាយបែបនេះគឺសំអាងលើខ្ញុំជាអ្នក review និងជាអ្នកធ្វើការពេញម៉ោងនៅហាងទូរស័ព្ទដៃ Liverpool Store ក្រៅពីខ្ញុំកាន់តេសទូរស័ព្ទមានបទពិសោធន៍ច្រើនខ្ញុំក៏ជួបភ្ញៀវច្រើនដូចគ្នាដកស្រង់មតិពីអ្នកប្រើប្រាស់គាត់និយាយពីភាពងាយស្រួលនៃការប្រើប្រាស់ទៅលើការងារមុខងារផ្សេងៗការ optimize customize security ស្ថិរភាពនិងភាពចាស់ទុំនៃ UI គុណភាពផលិតការគិតគូរដល់អ្នកប្រើប្រាស់ពីសំណាក់រោងចក្ររួមជាមួយទីផ្សារនិង brand name ជាដើមបើសិនជាដក iPhone 15 Pro Max ចេញគឺគ្មាន ACS 24 Ultra ទេតែអ្នកដែលកំពុងតែកាន់ទូរស័ព្ទកំពូលក្រុមហ៊ុនផ្សេងច្បាស់ច្រឡំមកថាអាទូរស័ព្ទរបស់ខ្ញុំកប់គ្រប់យ៉ាងហើយតើហេតុអីបានជាថាគ្មាន ACS 24 Ultra ទាំងផ្នែកកាមេរ៉ានិងចំណុចផ្សេងៗជាក់ស្ដែងខ្ញុំយល់ស្របគ្រប់មតិទាំងអស់ប៉ុន្តែយើងទៅមើលនៅហេតុផលមួយចំនួនដែលធ្វើឲ្យខ្ញុំចាត់ទុក S 24 Ultra ជាទូរស័ព្ទដែលល្អបំផុតក្នុងឆ្នាំនេះទីមួយគឺជាតម្លៃវាគឺជាចំណុចស្នូលក្នុងការពិចារណាទៅលើទូរស័ព្ទនេះសម្រាប់ម៉ាស៊ីនក្រុមហ៊ុនមានធានានៅក្នុងស្រុកយើងតម្លៃនៅរឿងដល់ឡើយទេតែសម្រាប់ Global version និង USA ម៉ាស៊ីនមួយទឹកតម្លៃរបស់វាខុសគ្នាខ្ទង់$100ដុល្លារដែរគឺបានន័យថា Global version ខ្ទង់$930រីឯម៉ាស៊ីន USA RAM 12GB ទំហំផ្ទុក 256GB នៅហាងទូរស័ព្ទដៃ HaliBlade Store តម្លៃត្រឹមតែ$825ប៉ុណ្ណោះ USA គឺជាម៉ាស៊ីនដែលអាច standby SIM បាន2គ្រាន់តែមួយដាក់ SIM ក្រៅធម្មតាមួយទៀតតម្រូវឲ្យយើងទៅ add eSIM នៅក្រុមហ៊ុនគឺបានន័យថាដាក់ smart ទៅ smart ដាក់សាខាទៅសាខាទៅណែដាក់មាត់ហ្វូនយើងទៅមាត់ហ្វូនហើយតើតួងនឹងផ្នែកសេវាយេអានេះគឺជាសំណួរដែលបងប្អូនយើងក៏ចោតសួរច្រើនថាសេវារបស់វាយ៉ាងម៉េចដែរសម្រាប់ម៉ាស៊ីន USA នេះជាក់ស្ដែងឥឡូវនេះគឺខ្ញុំនៅស្រុកកោះធំផ្ទាល់គឺខ្ញុំចុះខេត្តមកថតវីដេអូនេះចង់ដឹងតើតួងនឹងសេវាវាដូចគ្នាហើយយេសេវារបស់វាច្បាស់ជាមិនខ្លាំងដូចជា global version ទេពាក្យថា global មួយម៉ាត់គឺបានន័យថា worldwide យើងយកទៅប្រើនៅកលៀតណាក៏បានសម្រាប់ម៉ាស៊ីន USA នេះជិះមកតាមផ្លូវក៏ដូចជាមណ្ឌលស្រុកកោះធំនេះក្តីមណ្ឌលតំបន់ដែលមានធម្មជាតិច្រើនបែបនេះឃើញថាវារត់4កាំថេបានន័យថាសេវាពេញរបស់ S24 Ultra គឺ5កាំអញ្ចឹងជិះមកតាមផ្លូវក៏ដូចជាមណ្ឌលនេះគឺវា4កាំហើយទៅតនឹងល្បឿនអ៊ីនធឺណិតល្បឿនអ៊ីនធឺណិតគឺអត់មានជាបញ្ហាអីទេគឺវាដើររលូនល្អធម្មតាខ្ញុំអាច share Wi-Fi ពីនេះទៅកាន់ MacBook របស់ខ្ញុំទៅកាន់ iPhone 11 Pro Max ខ្ញុំមួយទៀតទៅកាន់ទូរស័ព្ទផ្សេងទៀតព្រោះយប់មិញគឺយើងមានការប្រកួតប្រជែង Cambodia Idol នៅនេះដែរអញ្ចឹងត្រូវការអ៊ីនធឺណិតលឿនក៏ប៉ុន្តែ S24 Ultra គឺអាចអស់រួចភុយទាំងថ្មក៏វាមិនសូវហូបនៅពេលដែល share កម្ដៅក៏វាមិនឡើងខ្លាំងនៅពេលដែលយើង share ដូចគ្នាមកជាម្ដងទៀតសេវារបស់ S24 Ultra USA នេះគឺវាមិនខ្លាំងដូចជា Global version ទេក៏ប៉ុន្តែសម្រាប់តម្លៃខុសគ្នាប៉ុណ្ណេះអ្នកទាំងនេះអាចពិចារណាបានទី2គឺគ្មានអីក្រៅពី build quality និងរចនាបថទេបើសួរខ្ញុំថាទូរស័ព្ទ Samsung កន្លងមកមួយណាដែលមានរូបរាងស្អាតបំផុតខ្ញុំគិតថា Note 9គឺមានរូបរាងស្អាតខ្លាំងមែនទែនហើយអ្នកចំនួន Note 9គឺ S24 Ultra ហ្នឹងឯងខ្ញុំស្រឡាញ់ការឈូសខ្នងខាងក្រោយនិងអេក្រង់ខាងមុខឲ្យ flat រៀបស្មើល្អបែបនេះហើយ material នៅលើនេះខ្នងខាងក្រោយគឺជាកញ្ចក់ mat រលោងដែលវាមិនប្រឡាក់ស្នាមរាមដៃទេហើយនៅលើស៊ុំគឺ titanium យើងដឹងហើយទោះបីជាការ process បាញ់ថ្នាំរបស់ Samsung នេះមិនល្អដល់ Apple ក្តីក៏ប៉ុន្តែនៅពេលដែលយើងចាប់កាន់ផ្ទាល់ទើបដឹងថា
វា high quality ខ្លាំងមែនទែនគឺវាយ៉ាទូរស័ព្ទដន្តីថៃធានាអីគឺមានដែរក៏ប៉ុន្តែគេអត់រក្សារៀង classic ដូចជា S24 Ultra នេះទេគេមានផ្នែកធំធំអីចឹងទៅមើលទៅវាយ៉ាអាហ្នឹងសម្រាប់មនុស្សដែលគាត់ចូលចិត្តផ្លែកចូលចិត្តអីផ្សេងចឹងទៅតែបើសម្រាប់ខ្ញុំចូលចិត្តរៀងរបស់ S24 Ultra ជាងហើយតើតោងនឹងអេក្រង់ flat រៀបស្មើខាងមុខនេះខ្ញុំអត់និយាយពីកម្រិតបង្ហាញដែរតែ2H ក៏ដូចជា WQHD Plus 2K Plus អីហ្នឹងទេគឺខ្ញុំចង់និយាយពីចំណាំងផ្លាតការ coating របស់ Samsung ដើម្បីការពារចំណាំងផ្លាតនៅលើនេះគឺល្អបំផុតល្អលេខ1ទោះបី Apple នៅពេលនេះក៏គាត់មិនទាន់អាចធ្វើបានដែរ ceramic seal អីហ្នឹងគឺអត់ទាន់ទេ S24 Ultra ហៅវាថា anti reflective coating គាត់ក្រាយពីលើ Gorilla Glass Armor នៅលើនេះដើម្បីការពារចំណាំងផ្លាតហើយជាស្ដែងគឺគាត់ធ្វើបានមែនគឺវាការពារចំណាំងផ្លាតបានល្អគ្រាន់តែបើសិនជាយើងជាអ្នកទិញទៅគឺយើងបិទ screen ធម្មតាឧទាហរណ៍បិទ gel ជាប្រភេទ screen ដែលខាងហាងអី free out ចឹងទៅយើងមើល screen របស់ទូរស័ព្ទនេះគឺអត់ឃើញស្អាតទេវាអត់ភ្លឺហើយមើលទៅគឺអត់ឃើញស្អាតសោះតែម្ដងបើសិនជាយើងបិទ screen អត់ត្រូវទោះបីជា screen ផ្សេងដែលរឿងថ្លៃចឹងហ្នឹងបើសិនជាយើងមិនបិទវាមិនត្រូវក៏វាមើលអត់ឃើញស្អាតដូចគ្នាអឺជាស្ដែងតើយើងបិទជាប្រភេទ screen ដែលវាមាន anti reflective ដូចជាប្រភេទ screen sin របស់ S24 Ultra នេះផ្ទាល់ក៏ដូចជាពពួក screen ពពួកស្បែកជើងក៏ថាពួកហ្នឹង screen ពួកហ្នឹងគឺថ្លៃថ្លៃតែយើងសាកគិតមើលទៅយើងចំណាយលុយទៅដល់ខ្ទង់$1,000ដើម្បីទិញទូរស័ព្ទនេះហេតុអីបានជា screen តម្លៃត្រឹម $20ជាងទៅដល់$30យើងមិនបិទវាហេតុនេះហើយបានជាខ្ញុំឃើញមានបងប្អូនមួយចំនួនគាត់ status ហូហែថាអេក្រង់របស់ S24 Ultra នេះអត់ស្អាតសោះជាស្អែងគឺដោយសារតែការប្រើ screen ខុសនឹងឯងបាទសម្រាប់ចំណុចទី3គឺខ្ញុំផ្ដោតទាំងអស់តែសង្ខេបឲ្យខ្លីៗទៅបានហើយព្រោះបើសិនជាសម្រាប់ឲ្យអស់វីដេអូនេះ30នាទីមិនដឹងថានិយាយអស់ឬអត់ផងដែលរួមមាន S Pen វាគឺជាបង្អែមរបស់អ្នក Fan Note កាលពីមុនហើយអ្វីដែលអ្នកធ្វើការគាត់ជាប់ចិត្តជាមួយ Samsung គឺ Samsung Dex នឹងឯងលើពីហ្នឹង Galaxy AI ដែលគេបំពាក់មកក៏មានប្រយោជន៍ដែរបើសិនជាយើងមានដំណើរការយើងអាចស្វែងយល់បន្ថែមទៀតពីវាបានតាមរយៈវីដេអូដែល Content Creator ស្រុកខ្មែរយើងធ្វើជាច្រើនផ្នែកសមត្ថភាពយើងអាច Scan មកដោះសោបានគ្រាន់តែវានៅមានកម្រិតព្រោះ Samsung ប្រើកាមេរ៉ា Selfie ដើម្បីសម្គាល់តែអ្វីដែលល្អគឺ sensor ultrasonic សម្រាប់សង្កលម្រាមដៃបង្កប់នៅជាប់ក្រោមអេក្រង់វាគឺជា sensor ដែលអានបានត្រឹមត្រូវនិងលឿនបំផុតមានរឿងមួយដែលខ្ញុំពេញចិត្តបំផុតពី Samsung អ្នកប្រើដតីក៏គាត់ត្រូវតែយល់ដឹងដូចគ្នាគឺថាយើងមិនអាចបិទគ្រឿងរាល់ទូរស័ព្ទ Galaxy ទាំងអស់ដោយមិនទាន់ដោះសោបានទេវាមានប្រយោជន៍នៅពេលដែលបាត់ទូរស័ព្ទឬក៏មានអ្នកលួចទៅយើងមិនបារម្ភរឿងគេបិទម៉ាស៊ីនមិនអាច find device តាមរយៈ Samsung account ឬក៏ Google account បានអ្នកទាំងអស់គ្នាកុំយល់ច្រឡំទូរស័ព្ទដតីជាប់សោគឺយើងមិនអាចប្រើ control center បានមែនក៏ប៉ុន្តែយើងអាចបិទគ្រឿងបានយ៉ាងងាយហើយបើសិនជា iPhone វិញបិទបើកគ្រឿងក៏បានឬក៏ប្រើ control center បិទបើកអ៊ីនធឺណិតនិង Wi-Fi ក៏បានដែរតែវាយ៉ាតម្រូវឲ្យយើងចេះប្រើ shortcut ផ្នែកនេះទើបយើងអាចធ្វើបានដោយ Samsung បញ្ជាក់ Samsung គឺ built-in feature នេះនៅក្នុង One UI ស្រាប់តែម្ដងឲ្យយើងបើកម៉ាស៊ីនមកភ្លាមគឺវាដំណើរការតែម្ដងចំណែកប្រព័ន្ធប្រតិបត្តិការ Android គឺជាផ្ទះរបស់ខ្ញុំខ្ញុំចូលចិត្តដំឡើង APK Crack កម្មវិធីមកប្រើទៅពីតែខ្ញុំនៅតែមិនអាចចោល operating system របស់ Apple ជាក់ស្ដែងខ្ញុំប្រើ iOS លើ iPhone 11 Pro Max ជាប់ដោយសារតែវាមាន connection ជាមួយនឹង MacBook Pro របស់ខ្ញុំយ៉ាងណាខ្ញុំនៅតែមានទូរស័ព្ទ Android 8 Gen 1.2 ទៀតទុកក្រំចាក់ YouTube Premium ដោយមិនអស់លុយហើយ Android 14ស្របទៅលើដោយ One UI 6.1 នៅលើ S24 Ultra នេះយ៉ាខ្ញុំគិតថាOne UI វាមិនលឿនខ្លាំងក៏ប៉ុន្មានក៏ប៉ុន្តែវាចាស់ទុំគេ optimize មកមានស្ថិរភាពបំផុតទាំងកម្មវិធី support គេធ្វើត្រូវសម្រាប់អ្នកប្រើប្រាស់ទូទៅធម្មតា
នឹងការងារជាពិសេសគឺវាសាមញ្ញងាយស្រួលនៅក្នុងការ customize interface នៅលើនេះឲ្យស្អាតនិងមានរបៀបរៀបរយសំខាន់ S24 series គឺអាច update software និងផ្នែកសុវត្ថិភាពបានដល់7ឆ្នាំគឺដល់2031ទៅលើ processor បន្ទាប់ chip Snapdragon Agent 3ទំហំ4 nanometer នៅលើនេះ Samsung រុញ speed ឲ្យកប់តែម្ដងដូចនេះរាល់ការងារធ្ងន់ដែលយើងគប់ដាក់លើវាគឺវាអស់ផុយកម្ដៅក៏មិនសូវក្តៅខ្លាំងដែរពិសេសគឺថាមពលថ្មទំហំ5000 mAh នៅក្នុងខ្លួនវាគឺស្ថិតនៅក្នុង standard បៃតងរបស់ខ្ញុំបើសិនជាកាន់ប្រើនៅលើ internet sim ពីព្រឹកទៅយប់គឺវាស៊ូបានដូចទូរស័ព្ទដទៃដែរចុងក្រោយជាផ្នែកកាមេរ៉ាទោះបី Samsung ថតមិនសូវឆ្ងាញ់ដូចជាទូរស័ព្ទចិនក្តីតែវាស្ថិតនៅលំដាប់កំពូលគេចាក់ចំបេះដូងនៅដែលឆ្លងការថតរូបតាមទូរស័ព្ទដៃនិងការថតការងារប្រចាំថ្ងៃថតធម្មតាថត zoom ថត portrait ទាំងពេលយប់ទាំងពេលថ្ងៃគឺស្ថិតនៅ level កប់តែយើងសួរខ្លួនឯងវិញថាតើយើងស្រឡាញ់ពណ៌ skin ដែលវាផ្ដល់ឲ្យដែរឬទេយ៉ាងណាគុណភាពវីដេអូ Samsung គឺធ្វើបានល្អតាំងពីដើមសម្រាប់អ្នកដែលចង់យកទៅថតវីដេអូ yes គឺ ok សរុបមក S24 Ultra វាមានគ្រឿងផ្សំជាច្រើនដែលធ្វើឲ្យយើងមិនគួរមើលរំលងឡើយសម្រាប់តម្លៃប៉ុណ្នេះអញ្ចឹងយើងរកឃើញ top 1ហើយក្នុងឆ្នាំនេះតែមនុស្ស10គឺចិត្ត10ខ្ញុំនៅតែនិយាយដដែលស្រឡាញ់អីទិញនឹងទៅហើយទិញឲ្យត្រូវដៃដោយសារតែ smartphone គឺជាឧបករណ៍ទំនាក់ទំនងកំសាន្តការងារនិងការចាយវាយដែលនៅជាប់ខ្លួនរបស់យើងច្រើនបំផុតហើយចុងក្រោយតើអ្នកគិតយ៉ាងណាដែរចំពោះ S24 Ultra អាច comment ឲ្យខ្ញុំដឹងផងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះពីដើមដល់ចប់ជួយជាមួយខ្ញុំបាទសាធិចនៅវីដេអូក្រោយបាទ